ម៉ារីម៉ាជាស្ប្រៃបាញ់សម្រាប់អនាម័យផ្លូវដង្ហើមនាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Ariong Pharma Cambodia ចំណូលពុនពីការនាំចូលឬក៏នាំចេញនៅយានយន្តឬក៏គ្រឿងចក្រនៅក្នុងឆ្នាំ2018គឺថាខាងកយប្រមូលបាន1100លានដុល្លារបាទបាទច្រើនមែនទែនបាទក្នុងមួយឆ្នាំ1100លានដុល្លារអញ្ចឹងហើយបានសម្ដេចមានគោលការណ៍ដំឡើងប្រាក់បៀវត្សឲ្យអស់លោកបានដែលដោយសារចំណូលមានច្រើនអញ្ចឹងកើនឡើងជាលំដាប់បាទបាទអញ្ចឹងទីទៀតហើយ4.5នោះអត់ទេមិនទីទៀតទេគេយើងគេទៅ4.0ហើយហ្នឹងហើយយើងក៏កំពុងតែទៅហើយឥឡូវចាប់ដើមបាញ់តាមទូរស័ព្ទគឺបាញ់លុយដោយលោកជាតាអញ្ចឹងថ្ងៃមុនខ្ញុំបាញ់ឲ្យហ្នឹងហើយវិលចុះវិលមកបាទ 4G ឥឡូវ 4.5G ទៀតហ៎នេះជាអូនលេចរណាស់នេះហ្នឹងហើយអញ្ចឹងសូមជូនព័ត៌មាននេះដើម្បីឲ្យប្រជាពលរដ្ឋរបស់យើងសប្បាយចិត្តចុះបាទបាទការប្រមូលចំណូលពន្ធគយពីការនាំចូលទំនិញយានយន្តគ្រឿងចក្របាទនៅឆ្នាំ2018កន្លងទៅទទួលបានទឹកប្រាក់ប្រមាណ1150លានដុល្លារអាមេរិកដែលជាប្រភពចំណូលយ៉ាងសំខាន់សម្រាប់ជំរុញដល់កំណើនថវិកាជាតិបាទរបាយការណ៍របស់អង្គភាពគយនិងរដ្ឋកោកម្ពុជាបានបង្ហាញថានៅឆ្នាំ2018កន្លងទៅអង្គភាពគយប្រមូលពន្ធសរុបប្រមាណជាង10ត្រីលានរៀលបាទគឺថាប្រមាណជា2500លានដុល្លារកើនឡើងជាង 32% បើធៀបទៅនឹងឆ្នាំ2017បាទរបាយការណ៍បានបង្ហាញទៀតថាចំណូលពន្ធការនាំចូលនាំចេញនៅយានយន្តឬគ្រឿងចក្រនៅឆ្នាំ2018ទទួលបានថវិកាប្រមាណ1150លានដុល្លារដែលស្មើនឹង 46% នៃចំណូលពន្ធសរុបនិងចំនួនពន្ធពីទំនិញចម្រុះនឹងគ្រឿងចក្រសំណង់មានប្រមាណជា850លានដុល្លារអាមេរិកដែលស្មើនឹងជាង 34% ខណៈដែលពន្ធផ្នែកប្រេងឥន្ធនៈនិងថាមពលមានចំណែកប្រមាណ500លានដុល្លារអាមេរិកដែលស្មើនឹងប្រមាណ 20% នៃចំណូលពន្ធគយសរុបរដ្ឋាភិបាលបានបញ្ជាក់ទីថាដើម្បីងាយស្រួលក្នុងការតាមដានការគ្រប់គ្រងប្រមូលប្រភពពន្ធបាទប្រមូលនេះគឺអគ្គនាយកដ្ឋាននិងរដ្ឋកោកម្ពុជាបានបែងចែកទំនិញជា3ក្រុមមុខព្រួញបាទទី1យានយន្តនិងគ្រឿងចក្រទី2មុខទំនិញចម្រុះរួមទាំងគ្រឿងសំណង់ផងដែរនិងក្រុមទី3គឺផលិតផលប្រេងឥន្ធនៈនិងថាមពលបាទអញ្ចឹងបានន័យថាគ្រាន់តែក្នុងឆ្នាំ2018កន្លងមកយើងបានឃើញហើយគឺថាថវិកាដែលប្រមូលបានគឺថា1150លាននោះបាទច្រើនណាស់បាទអញ្ចឹងសូមអរគុណហើយថ្លែងអំណរគុណទៅដល់មន្ត្រីគយទាំងអស់ដែលខិតខំប្រមូលពន្ធយកមកឲ្យជាតិដើម្បីជាតិមានថវិកាត្រង់ត្រង់បាទត្រង់ត្រង់ដើម្បីកសាងនិងបើកបៀវត្តដល់មន្ត្រីរាជការដែលពាក់ព័ន្ធទាំងអស់បាទអញ្ចឹងសង្ឃឹមថាអ្វីដែលខាងគយរដ្ឋកោកំពុងប្រឹងប្រែងនោះសង្ឃឹមថាមានចំណូលកាន់បន្ថែមទៀតបាទកុំឲ្យបាត់ចំណូលជាពិសេសចំណូលគេហៅថាក្រុមតុកក្រុមអីច្រើននោះបាទតាមព្រំដែនហ្នឹងគឺមេត្តាឲ្យប្រឹងប្រែងឡើងវិញហើយរឿងកាមេរ៉ាហ្នឹងគួរតែដាក់ឲ្យនេះទៅហើយបើការចង់ទូទាត់ឯកសារស្អីមួយក៏ត្រូវធ្វើក្នុងការយាល័យបាទកុំតែធ្វើនៅតុកខ្វេបាទបាទទាំងហ្វេកាមេរ៉ាចាប់បាត់បានទេបាទចាប់បាននេះព្រោះទីសាសនេះTNM បាទសិតតែជាបុគ្គលអតីតធ្វើការងារមរោះរបស់មន្ត្រីរាជការឬក្រុមហ៊ុនផ្សេងៗទាំងអស់ដែលដឹងបាទសារបាននៃរឿងសិទ្ធិអ្នកមានបទពិសោធន៍បាទមិនចេះតែមកនិយាយធ្វើលលែលលើដូចទូទួខ្លះបាទដល់ផ្នែកកម្រិតធំធំបាទនិយាយអត់ដឹងខុសត្រូវអីផងឯកសារគេពាក់ព័ន្ធប៉ុណ្ណាណៃអត់យកទៅផ្នែកមើលផងដល់និយាយទៅបួងយកតាខ្លួនឯងធ្វើជាអ្នកអីនិយាយសារព័ត៌មានត្រឹមត្រូវអស់ចាល្បីហ្នឹងហើយល្បីអាចគួយទេនិយាយឯកសារគេប៉ុណ្ណាណៃទៅនិយាយបូកសរុបអីណាផ្សេងបាទរឿងហ្នឹងតិចទៀតកើតចេញហើយបាទធ្លាយរឿងធំមកបាទចាំឲ្យចាំមើលគាត់លោតប៉ុណ្ណាទៀតបាទ